លោកលោកស្រីនិងកញ្ញាប្រិយមិត្តទស្សនិកជនជាទីគោរពជាបន្តទៅទៀតនេះខ្ញុំបាទសូមជម្រាបជូននូវមេតិការព័ត៌មានអន្តរជាតិសំខាន់ៗការប៉ះទង្គិចគ្នាបានកើតឡើងខណៈដែលកាដាដើក្បួនតវ៉ារបស់ជនមកចាស់ស្រុកម៉ាមុចនៃប្រទេសស៊ីលីបានប្រែក្លាយជាអង្គើហាំងសារដ្ឋាភិបាលនៃប្រទេសនូវេសេឡង់ប្រកាសឲ្យក្រមការងារថែទាំសុខភាពនិងក្រមព្រੂបង្រៀនចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ទីក្រុងសិទ្ធនេះនៅប្រទេសអូស្ត្រាលីបានបើកទ្វារឡើងវិញសម្រាប់អ្នកចង់បានសង្ឃរួចក្រោយពីបិទព្រោះជាច្រើនខែមកនេះ លោកលោកស្រីនៅនាងកញ្ញាប្រិមិតទ្រុតិយសនិកជនជាទីគោរពក្រុមអ្នកតវ៉ាដែលទីមទីឲ្យមានតំបន់ស្វ័យយ័តសម្រាប់ជនជាម្ចាស់ស្រុកត្រូវបានអាញាធររៀបរាំងដោយប្រើការនងបាញ់ទឹកគណៈដែលក្រុមម្ចាស់ស្រុកជនជាតិมาปุชបានដើរក្បួនតវ៉ាកាលពីថ្ងៃអាទិត្យនៅក្នុងទីក្រុងសាន់ធៀហ្គូនៃប្រទេសស៊ីលី ព្រឹត្តិការណ៍នេះបានធ្វើទៅដើម្បីអបអរដល់ចលនាអ្នកជិមជាម្ចាស់ស្រុកនិងរំលឹកនៅថ្ងៃ Dia de la Raza ឬទិវានៃការប្រគួតប្រជែងដែលពីមុនគេស្គាល់ថាជា Columbus Day Mapuche មានន័យថាប្រជាជនជាម្ចាស់ទឹកដីដែលជាភាសាកំណត់នៃ Mapuche ដង្កំរបស់ពួកគេ សន្និបាតរដ្ឋធម្មនុញ្ញរបស់ប្រទេសស៊ីលីនឹងពង្រាងច្បាប់ Magna Carta ថ្មីរបស់ស៊ីលីដែលនឹងធ្វើទៅក្រមអធិបតេយ្យភាពរបស់លោក Elisa Loncon ជាសកម្មជនរបស់ក្រុម Mapuche ក្រុមអ្នកវិភាគបាននិយាយថាលោក Lon Kon អាចនឹងជំរុញឲ្យមានក្របខ័ណ្ឌរដ្ឋធម្មនុញ្ញថ្មីដែលអាចជួយលើកកំពស់ប្រជាសិលីឲ្យកាន់តែមានសមត្ថភាពក្នុងការគ្រប់របស់ជនជាម្ចាស់ស្រុក រដ្ឋាភិបាលបានប្រកាសនៅថ្ងៃច័ន្ទនេះក្រមការងារថែទាំសុខភាពនិងក្រមគ្រូបង្រៀននៅប្រទេសនូវែលសេឡង់ឆាប់ៗនេះនឹងដំណើរឲ្យចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ផែនការថ្មីនេះគឺដំណើរឲ្យក្រមគ្រូប៉ែតអសតការីគិលានុបដ្ឋាយិកាក្នុងសហគមន៍និងក្រមការងារថែទាំសុខភាពជាច្រើនទៀតចាក់វ៉ាក់សាំងឲ្យបានគ្រប់ដូសនៅត្រឹមខែធ្នូខាងមុខនេះដោយឡែកក្រមគ្រូបង្រៀននិងបុគ្គលិកផ្នែកអប់រំដទៃទៀតត្រូវចាក់ ស <Sess> ង្កេបបងការជំងឺកូវីដ19ឲ្យបានគ្រប់ដស់នៅត្រឹមខែមករាឆ្នាំ2022សេចក្តីប្រកាសនេះបានធ្វើទៅគណៈដេាប្រទេសនូវីស៊ីឡង់ប្រយុទ្ធនឹងការផ្ទុះឡើងនៃវីរុសបម្លែងខ្លួនថ្មីដេតានៅក្នុងរដ្ឋថេនីអុកឡែនហើយលោកស្រីនាយករដ្ឋមន្ត្រីសាក់សិនដាអាដិនបាននិយាយថាទីក្រុងអុកឡែននឹងនៅតែស្ថិតក្នុងវិធានការបិទគប់យ៉ាងហោចណាស់មួយសប្តាហ៍ទៀត ប្រជាជននៅវេសេឡងប្រមាណ68%បានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 យ៉ាងហោចណាស់មួយដូសនិង47%បានទទួលចាក់វ៉ាក់សាំងគ្រប់ចំនួនដូសនៅថ្ងៃចន្ទនេះហាងកាត់សក់កន្លែងហាត់ប្រាណហាងកាហ្វេនិងភោជនីយដ្ឋានទាំងឡាយនៅក្នុងទីក្រុងស៊ីដនីនៃប្រទេសអូស្ត្រាលីបានបើកទ្វារឡើងវិញសម្រាប់អតិថិជនដែលបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 បានគ្រប់ដូស នេះជាលើកទី1ហើយក្នុងពេលជាង100ថ្ងៃមកនេះក្រោយពីទីក្រុងដូថុំបំផុតរបស់អូស្ត្រាលីមួយនេះទទួលបាននៅគោលដៅនៃការចាក់វ៉ាក់សាំងដល់ប្រជាជន ការរត់បន្ទັ້ງមួយចំនួនត្រូវបានលើកចែងក្រោយពីប្រជាជនដែលមានអាយុចាប់ពី16ឆ្នាំឡើងទៅនៅក្នុងរដ្ឋ New South Wales ប្រមាណ70%បានចាក់វ៉ាក់សាំងគ្រប់ចំនួនដូសកិត្តិកម្មថ្ងៃច័ន្ទនេះប្រជាជនជាគូដៅប្រមាណ73% 5%បានចាក់វ៉ាក់សាំងគ្រប់ដូសហើយជាង90%បានទទួលការចាក់វ៉ាក់សាំងយ៉ាងហោចណាស់មួយដូស รัฐ New South Wales បានរាយការណ៍ថាមានករណីឆ្លងជំងឺ Covid-19 <coughs> ចំនួន496ករណីនិងស្លាប់8ករណីបន្ថែមទៀតក្នុងពេល24ម៉ោងចុងក្រោយ អញ្ញាធរបាននិយាយថាមនុស្សម្នាក់ស្លាប់និង14អ្នកផ្សេងទៀតរងរបួសនៅក្នុងហេតុការណ៍បាញ់ប្រហារនៅក្នុងកន្លែងស៊ីផឹកមួយកន្លែងនៅទីក្រុងសាំងផូលនៃរដ្ឋមីនីសូតាសហរដ្ឋអាមេរិកការបាញ់ប្រហារនេះបានកើតឡើងកាលពីយប់ថ្ងៃអាទិត្យនៅភោជនីយដ្ឋាន7 Street Truck Park ប៉ូលីសបាននិយាយថាខ្លួនបានចាប់ខ្លួនមនុស្ស3នាក់ដែលកំពុងសម្រាប់ជាបាល់របួសនៅបន្ទិវា81ក្បែរនោះ Phojiniyathan 7th Street struck គឺជាកន្លែងកំសាន្តសបាយដែលស្ថិតនៅភូមិខាងត្បូងនៃមជ្ឈមណ្ឌល Excel Energy នៃរដ្ឋ Minnesota កាសែត The Star Tribune បាននិយាយថាស្ត្រីម្នាក់ក្នុងអាយុខ្ទង់20ឆ្នាំដែលគេបាញ់សម្លាប់នេះគឺជាជនរងគ្រោះទី32ហើយនៃអង្គភាពឃិតកម្មនៅក្នុងឆ្នាំនេះ overtime right in that area ក្រុមហ៊ុនអាកាសចរ Southwest Airlines បានលុបចោលជើងយន្តហោះជាង1000ជើងកាលពីចុងសប្តាហ៍កន្លងទៅនេះដោយស្តីបន្ទោសទៅលើបញ្ហាគ្រប់គ្រងចរាចរណ៍ដែនអាកាសនិងបញ្ហាអាកាសធាតុជាអត្រាដ៏ខ្ពស់បំផុតរបស់ក្រុមហ៊ុនអាកាសចរសំខាន់សំខាន់របស់សហរដ្ឋអាមេរិករហូតមកទល់ពេលនេះក្នុងចំណុចការពុនជាពេលនិងលុបជើងហោះហើរ លោកលោកស្រីអ្នកនាងកញ្ញាប្រិមមទ្រឹស្ដីសិកជុនជាទីគោរពវត្តមានក្នុងប្រទេសនិងអន្តរជាតិដែលលោកលោកស្រីអ្នកនាងកញ្ញាទៅបានទេសនានៅពេលនេះចាប់តែប៉ុណ្ណេះសូមថ្លាក់អំណរគុណចំពោះការយកចិត្តទុកដាក់តាមដានទេសនារបស់លោកអ្នកខ្ញុំបាទរួមទាំងក្រុមកាងារសូមអរគុណសូមគោរពលា